កល្ហុងឆ្ងាញ់ណាសំខាន់ទៅលើទឹកប្រហុកតែយើងរងាស់ទឹកប្រហុកត្រូវគឺយើងបុកល្ហុងឆ្ងាញ់ហើយថ្ងៃនេះគឺខ្ញុំមកប្រាប់ពីរបៀបធ្វើទឹកប្រហុកបុកល្ហុងណាបងប្អូនហើយរបៀបធ្វើទឹកប្រហុកបុកល្ហុងនេះគឺខ្ញុំធ្លាប់ប្រាប់បងប្អូនម្ដងហើយប៉ុន្តែថ្ងៃនេះគឺដោយសារទើបតែបើកហាងហើយខ្ញុំត្រូវការរងាស់ទឹកប្រហុកថ្មីថ្មីសម្រាប់ដាក់លក់ឲ្យបងប្អូនដែលគាត់មកញ៉ាំបុកល្ហុងនៅក្នុងហាងណាហើយរបៀបធ្វើរបស់ខ្ញុំគឺបច្ចេកទេសគឺខុសពីមុនបន្តិចតួចណាបងប្អូនហើយខ្ញុំធ្វើនេះលក្ខណៈថាយើងលក់នៅក្នុងហាងច្រើនច្រើនពីមុនគឺខ្ញុំបុកល្ហុងគឺខ្ញុំយកម្នាស់មកគឺខ្ញុំអត់មានយកមកកិនទេបងប្អូនគឺខ្ញុំយកមកគឺខ្ញុំ ចិត្តវាដុំដុំហើយខ្ញុំដាក់រងាស់ជាមួយនឹងប្រហុកតែលើកនេះគឺខ្ញុំយករំម្នាស់របស់យើងនេះហាគឺយកមកដាក់កិននៅក្នុងម៉ាស៊ីនឲ្យម៉ត់បែបនេះនៅពេលដែលយើងយកទៅរងាស់ជាមួយនឹងទឹកប្រហុកគឺលបាយនៃម្នាស់ហ្នឹងគឺវារលាយវាម៉ត់ចូលទៅក្នុងទឹកប្រហុកបុកល្ហុងរបស់យើងហ្នឹងគឺវាធ្វើឲ្យទឹកប្រហុករបស់យើងហ្នឹងគឺកាន់តែឈ្ងុយហើយឆ្ងាញ់ហើយទាំងអស់នេះគឺជាគ្រឿងផ្សំដែលយើងយកមកធ្វើទឹកប្រហុកបុកល្ហុងឲ្យមានរសជាតិឆ្ងាញ់ហើយឈ្ងុយណាបងប្អូនដំបូងគឺខ្ញុំយកសបកខ្ទឹមយកមកដាក់លីងវាឲ្យឈ្ងុយខ្ញុំអត់ប្រើខ្ទឹមសាច់ទេបងប្អូនគឺខ្ញុំយកសបកខ្ទឹមដើម្បីយើងយកក្លិនឈ្ងុយពីសបកខ្ទឹមអញ្ចឹងខ្ញុំលីងវាឲ្យវាឈ្ងុយហើយខ្ញុំដួសវាទុកម្ដុំហើយខ្ញុំយកស្ករត្នោតទៅចំនួន6គីឡូយកមកកូរវាឲ្យឡើងពណ៌ក្រហមស្អាតឡើងជើងក្រងហើយបាទខ្ញុំយកម្នាស់ដែលយើងបានកិនមិញចំនួន6ផ្លែហ្នឹងគឺចាក់ចូលកូរជាមួយនឹងស្ករត្នោតបែបនេះឲ្យក្លិនវាកាន់តែឈ្ងុយហើយសាច់ម្នាស់របស់យើងគឺវាម៉ត់ល្អចូលជាមួយនឹងស្ករត្នោតហើយខ្ញុំក៏ដាក់បន្ថែមជាមួយនឹងអំពិលទុំចំនួន3គីឡូដាក់ចូលកូរវាឲ្យវារលាយម្ជូរហ្នឹងចូលជាមួយនឹងម្នាស់ហើយស្ករណាបងប្អូនហើយដាក់បន្ថែមនោះគឺជាមួយនឹងប្រហុកសាច់ចំនួន3គីឡូគឺខ្ញុំប្រើប្រហុកសាច់ណាបងប្អូនកិនវាហើយយើងដាក់ចូលឆាជាមួយនឹងស្ករត្នោតយើងនេះហើយជាមួយនឹងកាពិចំនួន3គីឡូដែរហើយស្ករខ្ញុំដាក់ចំនួន1គីឡូហើយជាមួយនឹងប៊ីចេងកន្លះគីឡូយកកូរវាចូលគ្នាឲ្យសព្វណាបងប្អូនហើយអ្វីដែលខ្ញុំបន្ថែមនោះគឺម្សៅកាកាវដែលយើងដាក់បន្ថែមឲ្យវាមានក្លិនឈ្ងុយកាន់តែខ្លាំងហើយគឺទឹកប្រហុករបស់យើងនឹងគឺមានពណ៌ស្អាតហើយនៅពេលដែលខ្ញុំកូរហើយគឺខ្ញុំដាក់បន្ថែមសបកខ្ទឹមដែលយើងលីងមិញនេះឲ្យឈ្ងុយណាបងប្អូនចូលបន្ថែមទៀតអញ្ចឹងគឺយើងចូលដាក់វាចូលកូរចូលគ្នាឲ្យសព្វឲ្យវាចូលលបាយតែមួយហើយពណ៌វាឡើងស្អាតល្អហើយបាទខ្ញុំចាប់ផ្ដើមយកទឹកប្រហុករបស់ខ្ញុំនេះគឺមេទឹកប្រហុកថៃកាភ្លៀងណាបងប្អូនចំនួន6លីត្រចាក់ចូលទៅក្នុងទឹកគ្រឿងរបស់យើងនេះហាកូរវាឲ្យសព្វនៅពេលដែលយើងដាក់គ្រឿងចូលសព្វមុខអស់ហើយគឺយើងត្រូវកូរវាឲ្យញាប់ដៃបន្តិចណាបងប្អូនដើម្បីកុំឲ្យវាខ្លោចបាតព្រោះអីបើសិនជាយើងកូរទឹកប្រហុកនេះអត់អាចទុកចោលបានទេត្រូវនៅមើលវារហូតអញ្ចឹងនៅពេលដែលខ្ញុំកូរវាបានសព្វល្អហើយខ្ញុំក៏ចាក់ទឹកសចូលបន្ថែមចំនួន15លីត្រហើយនៅពេលដែលខ្ញុំដាក់ទឹកចូលហើយហ្នឹងខ្ញុំត្រូវរំងាស់វារយៈពេល3ម៉ោងបងប្អូនដើម្បីឲ្យទឹកប្រហុករបស់យើងហ្នឹងគឺវាមានក្លិនឈ្ងុយហើយវាបានលបាយមួយដែលយើងអាចនិយាយបានថារសជាតិគឺឆ្ងាញ់ក្លិនឈ្ងុយហើយរក្សាទុកបានយូរណាបងប្អូនអញ្ចឹងការរំងាស់ទឹកប្រហុកនេះគឺសំខាន់បំផុតសម្រាប់តិចដែលយើងត្រូវការទឹកប្រហុកដែលឆ្ងាញ់ហើយនៅពេលដែលខ្ញុំរំងាស់បានទឹកប្រហុកហើយនៅពេលដែលយើងយកមកបុកគឺងាយស្រួលណាបងប្អូនទឹកប្រហុកនេះគឺល្បីប្រចាំហាងវាស្រែខ្ញុំរំងាស់រូបមន្តខ្លួនឯងនេះបងប្អូនអាចធ្វើតាមហើយយកទៅធ្វើញ៉ាំក៏បានធ្វើលក់ក៏បានដែរហើយនៅពេលដែលបុកគឺងាយស្រួលណាបងប្អូនរំងាស់បានទឹកប្រហុកដែលមានរសជាតិឈ្ងុយហើយឆ្ងាញ់ស្រាប់ហើយអញ្ចឹងនៅពេលដែលយើងបុកល្ហុងគឺយើងគ្រាន់តែដាក់ម្ទេសតាមចំណូលចិត្តយើងហើយបន្ថែមទឹកប្រហុកបុកល្ហុងនេះជាមួយនឹងស្ករបន្តិចក្រូចឆ្មាបន្តិចបានរសជាតិប្រៃផ្អែមជូរហឹរមួយដិតរបស់យើងហើយតែប៉ុណ្្នឹងគឺយើងបានបុកល្ហុងដែលមានរសជាតិឆ្ងាញ់ងាយស្រួលបុកឲ្យបងប្អូន។